ចែកកំភើតែមានលុយទៅផ្លែនេះនិយាយមែននោះមិនថាម៉ឺនឆ្នាំហ្មងនិយាយទៅសាច់ឆ្លោះគ្នាវិញឆ្លោះមួយលានដងឆ្លោះមួយលានដងប៉ុន្តែទៅដែរគឺអត់កិច្ចផុតពីគ្នាយ៉ាងហ៎ចាគេចង់និយាយចង់យំដែរឡើយ មកទួអារម្មណ៍ពិតមើលមិនតែផ្លិតទៅដល់កាយ អារម្មណ៍ពិតមែនមកមកប្រមូលខ្ញុំយំមិនដែរខ្ញុំឡើងអត់ចង់អីឥឡូវក៏មាននិយាយភ្លាមចង់យំភ្លាមបណ្ដោយនេះនិយាយទៅមែនទេណាអ្នកគ្នាខ្ញុំជាមួយនឹងសូលីកាគឺបើយើងគាត់ពិសាច់ស្គាល់គ្នាតាំងខ្ញុំមានថ្នាក់ទី10ផងហើយដែលសំខាន់គឺអ្នកទាំងអស់គ្នាជឿអត់អ្វីមួយដែលខ្ញុំចង់និយាយយូរហ្មងតែខ្ញុំអត់ដែលមានឱកាសនិយាយទេខ្ញុំស្គាល់ស្រុកគេដំបូងគឺដោយសារពេជ្រសូលីកាគឺខ្ញុំមកពេលហ្នឹងខ្ញុំចង់ទៅស្រុកគេចង់ជិះយន្តហោះតែយកអត់មានលុយដល់ពេលហើយគឺថាលោកស្រីនេះមិនមែនអត់អីទេចាំអញនំដើរលេងពូទៅដល់ចិនភ្លាមខ្ញុំនិយាយមែនណាហើយខ្ញុំរំភើបខ្លាំងណាស់ពេលហ្នឹងមិនតែកណាដល់ពេលហើយរបៀបយើងក្មេងៗរបៀបថាឆ្លោះទៅឆ្លោះទៅអត់មាននឹងអីធំដុំទេអន់ចិត្តរបៀបឈួនអន់និយាយអត់គ្នាអញ្ចឹង រៀងខ្លួនហើយ ឥឡូវមានកូនហើយបើថាឆ្លោះគ្នាទៀតអាហ្នឹងឲ្យយើងដឹងតែឆ្លោះគ្នាវាចង់กันណាអ្នកនរគ្នាចាបើថាឆ្លោះគ្នាទៀតគឺនេះគឺគេហៅថាឈួតមែនតើហើយអូយតែខ្ញុំណែនាំឲ្យ ថ្ងៃ ហើយ សរេមង្គលចា ថ្ងៃថ្ងៃការខ្ញុំហ្នឹងគឺខ្ញុំប្រាប់ហើយគឺអត់មានមកជាលក្ខណៈថាស្អីណាពុកម៉ាក់អីទេគឺមកជាលក្ខណៈបងប្អូនបើសិនអត់ទទួលភ្ញៀវឈប់មកបានអញ អូ និយាយចឹងហ្មងនិយាយ អធិស្ឋានខ្ញុំកាត់8ឈុតហើយហើយ ចា8ឈុតហើយខ្ញុំលេចលឺថាអឺអ្នកនាងពេជ្រសិលិកាដូចជាទៅកំងគ្រឿងពេជ្រខ្លាចចាញ់កូនកំងចាខ្ញុំគេ sponsor ខ្លះខ្ញុំទិញខ្លះតែអ្នកនាងពេជ្រសិលិកាគាត់ទិញដាច់ច្បាស់ច្បាស់ហ្មង ស្រី ចា កណ្ដាលអេយើងដាច់ខ្លះយើងមលូខ្លះយើង ឆ្លើយណា